ទេបំផុតខ្វាន់កំភ្លើងនិងបាក់ពួកត្រូវចាប់ខ្លួនក្រោយបាញ់មនុស្ស3នាក់រងរបួសនៅសង្កាត់ស្រះចកខ្វាន់កំភ្លើងដែលបាញ់បណ្ដាលឲ្យមនុស្ស3នាក់រងរបួសនៅសង្កាត់ស្រះចកខណ្ឌដូនពេញត្រូវកម្លាំងជំនាញនៃនាយកដ្ឋាននគរបាលព្រហ្មទណ្ឌស្រាវជ្រាវបង្ក្រាបបានហើយសូមជម្រាបដែរថានៅថ្ងៃទី7ខែឧសភាឆ្នាំ2024វេលាម៉ោង 1:20 នាទីទៀបភ្លឺមានករណីផ្ទុះអាវុធបង្កឡើងដោយជនសង្ស័យម្នាក់បណ្ដាលឲ្យរងរបួសជនរងគ្រោះចំនួន3នាក់នៅចំណុចបង្កក់ស្ថិតក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញបន្ទាប់ពីធ្វើសកម្មភាពរួចជនសង្ស័យខាងលើបានជិះរថយន្តមួយគ្រឿងម៉ាក Nissan ពណ៌ទឹកប្រាក់រត់គេចខ្លួនបាត់ក្រោយពីទទួលបានព័ត៌មានភ្លាមដោយអនុវត្តតាមបទបញ្ជារបស់នាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិនិងឧត្តមសេនីយ៍ឯកងេងជួរប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌកម្លាំងជំនាញរបស់នាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានប្រើវិធានការជំនាញស្រាវជ្រាវតាមនីតិវិធីរហូតដល់វេលាម៉ោង 19:30 នាទីថ្ងៃដដែលកម្លាំងជំនាញនៃនាយកដ្ឋាននគរបាលព្រហ្មទណ្ឌដឹកនាំប្រតិបត្តិការដោយលោកឧត្តមសេនីយ៍ត្រីហ៊ុនម៉ាណីរ័ត្ននិងលោកវរៈសេនីយ៍ឯកហែមបូណាអនុប្រធាននាយកដ្ឋានឈានដល់នាំខ្លួនបានជនសង្ស័យចំនួន1នាក់ឈ្មោះថុលតាំងភេទប្រុសអាយុ36ឆ្នាំជនជាតិខ្មែរមុខរបរមន្ត្រីយោធានាយកដ្ឋានស្ដាប់ធ្នាប់ក្រសួងការពារជាតិនៅត្រង់ចំណុចសង្កាត់ទលេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញបន្ទាប់ពីធ្វើការសាកសួរជនសង្ស័យខាងលើបានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពប្រើប្រាស់អាវុធក្លេម៉ាក់ឡុកបាញ់ទៅលើជនរងគ្រោះពិតប្រាកដមែនមូលហេតុដោយសារតែយុវជននោះនិងបាក់ពួកជាច្រើនអ្នកប៉ុនប៉ងប្លន់ទ្រព្យសម្បត្តិសង្សាររបស់ខ្លួនមធ្យោបាយនិងវត្ថុតាងដកហូតបានរថយន្តប្រព្រឹត្តបទល្មើសម៉ាក់ Nissan Pickup ពណ៌ទឹកប្រាក់និងអាវុធក្លេមួយដើមម៉ាក់ឡុកបច្ចុប្បន្ននាយកដ្ឋាននគរបាលព្រហ្មទណ្ឌកំពុងរៀបចំបញ្ជូនជនសង្ស័យខាងលើដើម្បីបញ្ជូនទៅតុលាការចាត់ការបន្តតាមនីតិវិធីច្បាប់យោងតាមស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឲ្យដឹងថាបានកំភ្លើងបាញ់តដោយសមត្ថកិច្ចក្នុងការឡោមព័ទ្ធនៅខាងលិចផ្សារសំហាន់គឺជាបាក់ពួកជាមួយជនសង្ស័យឈ្មោះថុលតាំងភេទប្រុសដែលផ្ទុះអាវុធបណ្ដាលឲ្យមនុស្ស3នាក់រងរបួសនៅសង្កាត់ស្រះចកខណ្ឌដូនពេញនៅវេលាម៉ោង 1:40 នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី7ខែឧសភាឆ្នាំ2024បើតាមរបាយការណ៍បឋមរបស់សមត្ថកិច្ចបានឲ្យដឹងថាមានការផ្ទុះអាវុធជាបន្តបន្ទាប់ចំនួន2លើកប្រមាណ8គ្រាប់ក្នុងការបាញ់តដៃគ្នារវាងសមត្ថកិច្ចនិងខ្មាន់កំភ្លើងម្នាក់នៅថ្ងៃទី7ខែឧសភាឆ្នាំ2024នៅវេលាម៉ោងប្រមាណ 17:55 នាទីកម្លាំងប៉ូលីសខណ្ឌដូនពេញបានសហការជាមួយកម្លាំងប៉ូលីសខណ្ឌរសីកែវនិងកម្លាំងនគរបាលការិយាល័យព្រហ្មទណ្ឌកម្រិតស្រាលនិងធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានឡោមព័ទ្ធកន្លែងស្នាក់នៅរបស់ជនសង្ស័យស្ថិតនៅផ្លូវ 62A ក្រុមទី5ភូមិទួលសំពៅសង្កាត់ទួលសង្កែទី1ខណ្ឌរសីកែវក្នុងប្រតិបត្តិការនេះបញ្ជាដឹកនាំផ្ទាល់ដោយឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញដោយមានផ្ទុះអាវុធចំនួន2លើកប្រហែល8គ្រាប់និងខាត់ខ្លួនជនសង្ស័យចំនួន1នាក់ដកហូតបានអាវុធក្លីមួយដើមម៉ាក K54បច្ចុប្បន្នជនសង្ស័យបានបញ្ជូនទៅកាន់ស្នងការនគរបាលរាជធានីភ្នំពេញដើម្បីសាកសួរសូមរំលឹកថាបើកឡានឈប់បែក្មេងៗលេងជុះរួចសួរប៉ុន្មានម៉ាត់ក៏ដកកំភ្លើងបាញ់ផ្អើលស្តុបច្រកចូលបង្កក់កាលពីវេលាម៉ោងជាង1រំលងអាទិត្យឈានចូលថ្ងៃទី7ខែឧសភាឆ្នាំ2024បរោះជាខ្មាន់កំភ្លើងម្នាក់បានដកកំភ្លើងខ្លីបាញ់ជាច្រើនគ្រាប់បណ្ដាលឲ្យយុវជនម្នាក់បានរងរបួសដោយសារតែខឹងក្មេងៗលេងឈុះសើចឌឺដងខណៈពេលតែកំពុងឆ្លោះប្រកែកគ្នាជាមួយប្រពន្ធហេតុការផ្ទុះអាវុធបានកើតឡើងនៅស្តុប A3 ច្រកចូលបង្កក់ក្នុងមូលដ្ឋានសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញបន្ទាប់ពីផ្ទុះអាវុធបង្កឲ្យរបួសសមត្ថកិច្ចក៏បានធ្វើការស្រាវជ្រាវហើយឈានទៅឡោមព័ទ្ធទីតាំងខ្មាន់កំភ្លើងស្នាក់នៅនិងបានបាញ់តដៃគ្នាអស់ជាច្រើនម៉ោងហើយក៏ត្រូវសមត្ថកិច្ចបង្ក្រាបចាប់ខ្លួនបានទោះបីជាយ៉ាងណាជនសង្ស័យពុំទាន់ស្គាល់អត្តសញ្ញាណនៅឡើយទេ
ហើយគេពុំដឹងថាជនសង្ស័យធ្វើអ្វីឲ្យប្រកាសនោះដែរបានជាមានអាវុធប្រើប្រាស់ Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Tea Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា